បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយយើងមកស្គាល់សម្បត្តិបេតិកភណ្ឌពិភពលោកទាំង20ដែលត្រូវតែចុះបញ្ជីថ្មីថ្មីក្នុងឆ្នាំ2018នេះបាទចង់ដឹងថាមានប្រទេសណាខ្លះយើងទៅតាមដានទាំងអស់គ្នាបាទគណៈកម្មការធិការបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ជួបប្រជុំគ្នារៀងរាល់ឆ្នាំដើម្បីពិនិត្យជុំវិញការបន្ថែមទីតាំងនៅក្នុងបញ្ជីដែលដាច់ខាតត្រូវបានគេចាត់ទុកថាមានតម្លៃលេចធ្លោជាសកលសម្រាប់ធម្មជាតិដ៏មិនគួរឲ្យជឿរតនសម្បត្តិនៃបុរាណវត្ថុដ៏អស្ចារ្យនិងទីក្រុងប្រវត្តិសាស្ត្រសតើអាចចុះក្នុងបញ្ជីបានបាទប៉ុន្តែត្រូវឆ្លងកាត់នៃការវាយតម្លៃយ៉ាងម៉ត់ចត់បាទចង់ដឹងថាយ៉ាងណាទៅមើលទាំងអស់គ្នាបាទគឺខាងក្រោមនេះហើយគឺជាទីតាំងដែលត្រូវបានចម្រាញ់ដើម្បីបញ្ចូលក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកប្រចាំឆ្នាំ2018នេះបាទគឺទី1គឺប្រទេសដាណាម៉ាកបាទតំបន់អាសិលវិសុបាទសំតោខ្ញុំអានអត់ដាច់ដែរបាទលើកោះនេះពីនេះពីសាទដែលត្រូវជាវាលប្រមាញ់របស់ជនជាតិដើមអ៊ីនដូស្ថិតនៅចន្លោះតកោនិងសមុទ្រតំបន់នេះត្រូវបានប្រើប្រាស់ដោយអ្នកប្រមាញ់តាំងពីសតវត្សទី3មកម្លេះបាទចំពោះទី2វិញគឺប្រទេសអូម៉ង់ទីក្រុងបុរាណមួយដែលមានឈ្មោះថាខ្ជូហេតដែលជាកន្លែងបញ្ចុះសពរបស់ BP ម៉ាយ៉ែមបាទគឺបានចុះទៅក្នុងបេតិកភណ្ឌពិភពលោកទាំង20នៅក្នុងឆ្នាំ2018នេះបាទគឺទី3គឺប្រទេសអេស្ប៉ាញនៅទីក្រុងខាលីផាតនៃរាជវាំងមេឌីណាអាសាហារ៉ានៅបច្ឆឹមសម័យក្នុងសតវត្សទី10បាទទី4វិញគឺប្រទេសអាហ្វ្រិកខាងត្បូងគឺភ្នំបាបតុនម៉ាខុនជីវ៉ាបាទដែលមានថ្មពណ៌បៃតងតាំងពី 3.5 លានឆ្នាំមុនមកម្ល៉េះគឺថ្មពណ៌បៃតងតែម្ដងបាទទី5វិញគឺប្រទេសចិនគឺភ្នំមួយដែលមានឈ្មោះថាហ្វានជីងសានដែលមានកំពូលដ៏អស្ចារ្យក្នុងជួរភ្នំវ៉ាលីងហើយត្រូវបានគេស្គាល់ថាបរិយាកាសពាក់កណ្ដាលអនុតំបន់ត្រូពិចបាទគឺទី6គឺប្រទេសកូរ៉េខាងត្បូងគឺវត្តពុទ្ធសាសន៍លើភ្នំសានសាដែលមានព្រះវិហារចំនួន7ដែលផ្ដល់នៅប្រវត្តិសាស្ត្រដ៏រស់រវើកនៃពុទ្ធសាសនាបាទគឺទី7វិញយើងមកមើលគឺប្រទេសកូឡំប៊ីបាទគឺអូសៀនជាតិមួយដែលចម្រុះខ្លារខិនដែលជាទឹកដីនៃថ្មសិល្បៈបុរាណនៃភ្នំតំបន់ត្រូពិចបាទគឺទី8គឺប្រទេសអ៊ីរ៉ង់បាទទិដ្ឋភាពចក្រភពបុរាណសាសនានៅតំបន់ហ្វាសក្នុងឆ្នាំ224ដល់ឆ្នាំ651មុនគ្រិស្តសករាជបាទទី9វិញគឺប្រទេសអារ៉ាប៊ីសាអូឌីតបាទក្នុងក្រុងបុរាណមួយរបស់អាល់អាសាអូស៊ីដែលជាទិដ្ឋភាពនៃវប្បធម៌ដែលវិវត្តខ្លួនទៅមុខជានិច្ចបាទទី10គឺប្រទេសតូគីគឺប្រាសាទមួយដែលមានអាយុកាលប្រហែលជា11បាទគឺ11,000ឆ្នាំមកហើយបាទគឺយូរមែនតើគឺមុនពុទ្ធសករាជទៀតបាទទី11គឺប្រទេសជប៉ុនបាទព្រះវិហារគ្រឹះតាក់លាក់ខ្លួននៅតំបន់ណាហ្កាសាគីមានវិហារចំនួន12ដែលប្រាប់រឿងរ៉ាវនៃការរស់ឡើងវិញរបស់សហគមន៍គ្រិស្តសាសនា
ក្រោយពីការគៀបសង្កត់ដោយយូរឆ្នាំណាស់មកហើយបាទទី12គឺប្រទេសអ៊ីតាលីបាទក្រុងឡាវរៀដែលជាក្រុងអូសៀនបាទសំទោសគឺដែលជាក្រុងឧស្សាហកម្មនៃសតវត្សទី20ជាកន្លែងសាកល្បងផលិតអាកុយលីលេខម៉ាស៊ីនកាត់លេខនិងកុំព្យូទ័រក្នុងការិយាល័យជាដើមបាទគឺទី12គឺប្រទេសអ៊ីតាលីបាទមកមើលទី13វិញគឺប្រទេសអាល្លឺម៉ង់គឺវិហារកាតូលិកដែលកសាងតាំងពីសតវត្សទី13និងជាអគារដ៏ល្បីដែលមានរចនាបថបាទរចនាបថរូម៉ាំងចុងក្រោយរូម៉ាំងបាទទោះគឺរូម៉ាំងចុងក្រោយបាទគឺទី14វិញគឺប្រទេសអាល្លឺម៉ង់ទៀតហើយគឺទិដ្ឋភាពព្រំដែនបែបបុរាណវត្ថុនៅទីក្រុង Hedebi និងទីក្រុង Danevike ក្នុងសតវត្សទី1និងដើមសហស្សវត្សទី2បាទទី15វិញគឺប្រទេសកេនយ៉ាគឺសំណង់ថ្មស្ងួតដែលមានប្រដែលប្រវែងជាសង់នឹងប្រហែលជាសង់នឹងនៅសតវត្សទី16គ្រិស្តនៃគ្រិស្តសករាជបាទទី16វិញគឺប្រទេសឥណ្ឌាបាទប្រជុំសំណង់អាគារនិងអាតដេកនៃទីក្រុងមុំបៃដែលបង្ហាញពីការផ្លាស់ប្ដូរទៅវិញទៅមករវាងតម្លៃមនុស្សនៅអឺរ៉ុបនិងប្រទេសឥណ្ឌាបាទទី17វិញគឺប្រទេសបារាំងគឺខេត្តមួយដែលនៅតំបន់ភ្នំភ្លើងតាំងពី35លានឆ្នាំមុនមកម្ល៉េះបាទគឺ35លានឆ្នាំគឺយូរមែនតើបាទប្រទេសទី18គឺកាណាដាបាទគឺទេសភាពល្អមែនតើគឺព្រៃមួយនៅតំបន់ព្រំដែនភាគខាងជើងដែលមានផ្ទៃកលា29,000ក្បៀស040គីឡូម៉ែត្រការ៉េបាទគឺនេះគឺទិដ្ឋភាពគឺស្អាតមែនតែនបាទទី19វិញគឺប្រទេសមិចស៊ីកូគឺច្រឡងនៃតំបន់ប្រវត្តិសាស្ត្រនិងវប្បធម៌ដែលជាតំបន់ស្ងួតហែងឬពាក់កណ្ដាលស្ងួតហែងហើយសូម្បីតែជីវៈចម្រុះសម្បូរទៅដល់ជីវៈចម្រុះបំផុតក្នុងទ្វីបអាមេរិកខាងជើងមួយនេះបាទចំណែកឯចុងក្រោយគឺទី20គឺប្រទេសរុស្ស៊ីគឺច្រឡងទន្លេប៊ីគិនដែលមានប្រវែង560គីឡូម៉ែត្របាទគឺច្រឡងទន្លេនេះគឺស្អាតមែនតែនអមទៅដោយនឹងផ្ការីកប្រហែលជារូបភាពនេះនៅក្នុងតំបន់នៅពេលតំបន់ផ្ការីកហើយបាទគឺសំដៅគឺរដូវផ្ការីកច្រឡំតំបន់បាទចំពោះអត្ថបទនេះ Channel Savot ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់តាមដានបាទក៏សូមកុំភ្លេចជួយចុច Subscribe ហើយចុចរូបកំដឹងផងដើម្បីទទួលបានវីដេអូថ្មីៗនិងមុនគេពី Channel Savot ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា